បាទគ្រប់ជំរាបសួរបងប្អូនពុកម៉ែពូមីងបងបងបាទជួបមួយទៀតហើយជួបមួយទៀតហើយបងប្អូនបាទជាមួយនឹង Toyota RAV4 បងប្អូនពុកម៉ែណាបាទបាទបងប្អូនពុកម៉ែពូមីងដែលថាកំពុងតែស្វែងរកប្រភេទឡាននេះបងប្អូនបាទមកដល់ហើយបងប្អូនណាបាទតនថ្មីថ្មីនិងតនក្តៅក្តៅបងប្អូនបាទអែមណាស់បងប្អូនណាបាទមានការតុបតែងរៀបចំស្អាតភ្លឹងថ្មីខ្ចីអស់ហើយបងប្អូនណា បាទជាមួយនឹងទឹកថ្នាំឯងបងប្អូនបាទនៅសៀនច្រើនបងប្អូនខ្មែរណាបាទនៅសៀនច្រើនហើយជាមួយនឹងយ៉ាន់បងប្អូននេះបាទយ៉ាន់កប់ហ្វេរីហើយជាមួយសបកកង់បងប្អូនណាបាទសបកកង់សឹងតែនៅថ្មីបងប្អូនខ្មែរណាបាទសឹងតែនៅថ្មីហើយជាមួយនឹងនេះពុនផ្លាកបាទជាមួយនឹងផ្លាកលេខបាទជាន់ថ្មីអែមណាបងប្អូនណាបាទទឹកជាន់ថ្មីទៀតជាមួយនឹងការបង់ពុនផ្លូវឈីអីរួចជាស្រេចបាទនេះបាទ បាទសម្រាប់បងប្អូនពុកម៉ែពូមីងបងបងថាស្រឡាញ់ពេញចិត្តជាមួយនឹង Toyota RAV4 ឆ្នាំ98រុះរាន់ឡើងបងប្អូនណាតម្លៃធូធូតម្លៃទុនទុនបងប្អូនម៉ែណាបានមកដល់ហើយបងប្អូនបាទហើយបងប្អូនមកកលែកមើលខាងក្រោយបងប្អូនណាបាទស្តុបក្រោយបាទស្តុបវាមានភ្លឺថ្លាស្អាតបងប្អូនណាបាទស្តុបស៊ីនហើយជាមួយនឹងគម្របកង់ស្គូវាបាទមានការទិញដាក់ថ្មីជ្រើងបងប្អូនណាបាទហើយជាមួយខាងក្នុងនេះបងប្អូនសាច់ជាងក្នុងស្អាតភ្លឹងភ្លឺរលោងអត់ទាន់មានបញ្ហាឆ្កូតបាក់បែកប្រេះស្រាំទាំងបងប្អូនពុកម៉ែណាបាទនៅស្អាតនៅជ្រើងកន្លោះកលៀតនៅស្អាតបាទជាមួយនឹងខាងក្នុងខាងអីបងប្អូនណាបាទស្អាតអត់មានតោះទេបងប្អូនពុកម៉ែណាបាទនៅស្អាតអែមែនតែនបងប្អូនណាបាទបាទបងប្អូនបាទបងប្អូនពុកម៉ែកលែកមើលខាងឆ្វេងបងប្អូនណាបាទខាងឆ្វេងខាងឆ្វេងក៏នៅស្អាតបងប្អូនណាបាទជាមួយនឹងការលេងបាទបិទ UV ការពារកម្ដៅថ្ងៃរួចជាស្រេចបងប្អូនបាទអត់មានតោះបងប្អូនណាបាទឡាននេះនិយាយទៅមានការតុបតែងរៀបចំស្អាតភ្លឹងហើយបងប្អូនណាបាទអត់មានតោះបងប្អូនពុកម៉ែបាទបាទឥឡូវបងប្អូនកលែងបាទក្រោមបាទនេះបាទក្រោមបងប្អូនណាបាទក្រោមបាទវានៅស្អាតបងប្អូនណាបាទនៅសាច់ដែកនៅស្អាតភ្លឹងបងប្អូនណាបាទហើយជាមួយខាងក្នុងបាទខាងក្នុងបងប្អូនបាទតាប់លោតាប់អីរលោងភ្លឹងភ្លឺស្អាតជ្រើងអត់តមានបាក់បែកឆ្កូតប្រេះស្រាំទេបងប្អូនម៉ែណាបាទនៅស្អាតអែមមែនតើបាទហើយខាងក្រោយបងប្អូនណាបាទខាងក្រោយក៏ដូចគ្នាបងប្អូនណានេះខាងក្រោយបាទស្អាតទាំងមុខស្អាតទាំងក្រោយបងប្អូនម៉ែណាបាទបាទឥឡូវបងប្អូនមកកលែកមើលខាងប្លុកសិនបាទបាទនេះប្លុកសិនវាបងប្អូនណាបាទប្លុកសិនប្លុកសិននៅស្អាតមកបងប្អូនណាបាទគោលបូមគោលក្លៀកនៅស្អាតភេទឡានអត់មានបុកប៉ះទេបងប្អូនណាបាទធ្នឹមនៅស្អាតភ្លឺបាទតែមកូតធ្នឹមរបស់វានៅទាំងអស់បងប្អូននេះបាទនៅស្អាតជ្រើងបាទជាមួយនឹងសាច់ជ័រប្លុកសិនស្អាតហើយជាមួយនឹងម៉ាស៊ីនបាទនៅស្អាតអត់តមានហើយមានហើយបងប្អូនណាបាទឆេះនៅមូតណែតបងប្អូនណាបាទនៅស្អាតហើយម៉ាស៊ីនរបស់វាអត់តមានប្រវត្តិដូរហ្គាដាក់ហ្គាទេបងប្អូនម៉ែណាបាទនៅស្អាតហើយជាមួយនឹងការលេងគុជបងប្អូននេះបាទលេងគុជស្អាតលឹងជ្រើងអត់តមានតោះបងប្អូនម៉ែណាបាទនៅស្អាតអែមមែនតើបាទបាទសម្រាប់បងប្អូនពុកម៉ែពូមីងបងបងថាស្រឡាញ់ពេញចិត្តបាទរុះរាន់ឡើងបងប្អូនណាបាទតន់ថ្មីថ្មីនឹងតន់ក្តៅក្តៅបងប្អូនណាបាទតម្លៃរបស់វាបងប្អូនបាទខ្ញុំថតវីដេអូមកចប់ដាក់តម្លៃតាមក្រោយបាទខ្ញុំនិយាយលើលុបខុសឆ្គងប្រការណាមួយសូមបងប្អូនពុកម៉ែពូមីងបាទខន្តីភ័យទោសរូបខ្ញុំសូមអរគុណសូមជម្រាបលា